Hello សួស្តីអ្នកទាំងអស់គ្នាវិលមកកាន់ Medical Knowledge Cambodia យើងសាជាថ្មីថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកបន្តមេរៀនរបស់យើងបន្ទាប់ដែលពាក់ព័ន្ធនឹងចំពោះថ្មីដែលយើងសិក្សានោះគឺ Vascular Disease ដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅកាន់ចំពោះថ្មីរបស់យើងនឹងតែម្ដងបន្តមេរៀនរបស់យើងគឺពាក់ព័ន្ធទៅនឹង Vascular Pathology នេះគឺសិក្សាអំពីជំងឺពាក់ព័ន្ធនឹងសរសៃឈាមដែលថ្ងៃនេះយើងនឹងសិក្សាអំពីអ្វីទៅជាaortic dissection aortic dissection នេះគឺជាពាក់ព័ន្ធនឹងជំងឺមួយពាក់ព័ន្ធនឹងសរសៃឈាមរបស់យើងឥឡូវមកស្គាល់និយមន័យរបស់វា definition of aortic dissection definition a tear in the aortic wall through which blood spread គឺមានន័យថាគឺជាការហូរឈាមឬក៏ការហូរblood spread នេះពាក់ព័ន្ធនឹងការខូចខាតនៃសរសៃឈាមឬក៏ចិញ្ចាំងនៃចិញ្ចាំងនៃសរសៃ aortic របស់យើងសរសៃឈាម aortic របស់យើងដោយការដាច់ហ្នឹងហៅថាដោយការដាច់នៃសរសៃឈាមមានការហូរឈាមខាងក្រៅនៃសរសៃឈាម aortic ហ្នឹងធានេះមានលក្ខណៈការហូរឈាមនៅខាងក្រៅយើងហៅថា fall lumen មានប្រហោងហូរឈាមនៅខាងក្រៅសរសៃឈាម aortic នេះគឺដោយសារតែមានបញ្ហាជាច្រើនពាក់ព័ន្ធនឹងសរសៃឈាមរបស់យើងឥឡូវយើងមកដឹងអំពី epidemiology របស់វាគឺភាគច្រើនកើតឡើងចំពោះមនុស្សគឺភាគច្រើនកើតឡើងចំពោះវ័យដែលមានចាប់ពី50ទៅ70ឆ្នាំគាត់ភាគច្រើនគឺកើតមានក្នុងវ័យហ្នឹងជំងឺ aortic dissection ហ្នឹងហើយចំពោះសមាមាត្រមនុស្សស្រីនិងមនុស្សប្រុសគឺមនុស្សប្រុសច្រើនជាងមនុស្សប្រុស2នាក់មនុស្សស្រី1នាក់ចំពោះការសិក្សាអំពីមូលហេតុ etiology របស់វាវិញគឺភាគច្រើនករណីនេះគឺកើតឡើងបណ្ដាលមកពីកត្តាការកើនឡើងនៅសម្ពាធឈាម related to hypertension មានថាអ្នកដែលប្រឈមនឹងជំងឺលើសសម្ពាធឈាមការកើនឡើងនៃសម្ពាធឈាមគឺពាក់ព័ន្ធអាចកើតមានជំងឺនឹងបានកើតឡើងគឺ aortic dissection នឹងកើតឡើងដោយសារតែសម្ពាធឈាមរបស់គាត់ឡើងខ្លាំងហើយមានករណីពាក់ព័ន្ធផ្សេងទៀត other association អ្នកតម្រងផ្សេងទៀតគឺមានដូចជាជំងឺMarfan syndrome នេះហើយនឹងពាក់ព័ន្ធនឹងជំងឺវ៉ាល់ផងដែរជំងឺវ៉ាល់តែពីកំណើតអ្នកជំងឺមានជំងឺពាក់ព័ន្ធនឹងប្រេះបេះដូងពីកំណើតមានថាបញ្ហាពីកំណើតទៅលើ bicuspid valve bicuspid aortic valve នេះគឺជំងឺហ្នឹងក៏ធ្វើអាចបណ្ដាលឲ្យមានជំងឺ aortic dissection នឹងកើតឡើងដែរចំពោះ pathogenesis របស់វាវិញគឺ precisely how hypertension lead to aortic dissection is controversial ដូចខ្ញុំបាននិយាយអញ្ចឹងគឺភាពសក្រិតដែលគេបានសង្កេតឃើញគឺដោយសារតែ hypertension វាបង្កឲ្យមាន aortic dissection នឹងកើតឡើងpropose that the initiating event is hemorrhage from a vasorum into the media of aorta គេចង់និយាយថាការកើតឡើង aortic dissection ហ្នឹងក៏វាមានការហូរដូចខ្ញុំថានិយាយអញ្ចឹង hemorrhage មានការហូរឈាមពីសរសៃពីសរសៃការហូរឈាមហ្នឹងវាអាចធ្វើឲ្យមានបញ្ហាដោយសារតែការកើនឡើងសម្ពាធឈាមដូចខាងលើដែលបាននិយាយរៀបរាប់អញ្ចឹងថា the intima is placed under stress and shear allowing blood to track into the media and dissect along its បញ្ហាអាចបណ្ដាលពីការកើតនៅ stress ហើយក៏មានការកើតឡើងនៅការធា allow wing blood track ទៅកាន់
fall ថា fall lumen របស់សរសៃឈាម aortic នឹងដែរ aorta នឹងដែរ dissection may propagate in the direction of the normal flow of aortic blood and retrograde or get the normal flow of blood toward the aortic road retrograde មានន័យថាការធ្វើការហូរឈាមដែលហៅថា propagate ហ្នឹងគឺវាមានទិសដៅហូរឈាមគឺវាប្រឆាំងទៅនឹងអាលំហូរធម្មតានៃឈាមរបស់យើងគឺវាប្រច្រាស់ get the normal flow of blood toward aortic ទៅកាន់សរសៃឈាម aortic វាការហូរឈាមបែបaortic dissection ហ្នឹងវាហូរប្រច្រាស់ពីការហូរឈាមធម្មតានៃសរសៃ aortic របស់យើង dissection may re-enter the aortic lumen at a distant site creating so-called double barrel aorta អ្នកគេថាការហូរហ្នឹងគឺវាចាប់ផ្ដើម re-enter ចូលទៅក្នុង aortic lumen ដែលនៅកន្លែងដែលកើតហ្នឹងចម្ងាយដែលកន្លែងកើតហ្នឹងហើយការកើតនៅ re-enter ហ្នឹងគេហៅវាថា double barrel ឬក៏ double barrel aorta or rupture externally into pericardial cavity pleural cavity or peritoneal cavity មានន័យថាការផ្ទុះឬក៏ការបែកហ្នឹងគឺវានៅខាងក្រៅ external ខាងក្រៅហើយចូលទៅក្នុងស្រោមបេះដូងប្រហោងស្រោមបេះដូងប្រហោងស្រោមសួតហើយនិងប្រហោងស្រោមពោះហើយប្រហែលជា 75% involve ពាក់ព័ន្ធទៅនឹង ascending aorta ដែលជាប្រភេទaorta arch ជាកន្លែងសរសៃ aorta arch ប្រភេទ A ហើយប្រហែលជា 25% ទៀតវាពាក់ព័ន្ធទៅនឹង aorta ដោយមិនមានពាក់ព័ន្ធទៅនឹង descending aorta arch ប្រភេទ B ទេចំពោះការបង្ហាញទៅលើ ascending ការបង្ហាញលើ aortic dissection ហ្នឹងគឺ acute severe tearing chest pain and may close mimic acute myocardial infarction មានន័យថាការកើតឡើងភ្លាមនៅការហូរឈាមពីសរសៃ aorta ហ្នឹងគឺធ្វើឲ្យមានការឈឺ chest pain ឈឺទ្រូងរបស់យើងភ្លាមហើយវាក៏មានលក្ខណៈស្រដៀងមានចិត្តស្និទ្ធមានស្រដៀងទៅនឹង acute myocardial infarction មានថាស្រដៀងនឹងការកៀងបេះដូងប្រភេទ infarction myocardial infarction external rupture cause massive internal hemorrhage and shock មានថាការបែកឬការហូរឈាមខាងក្រៅ rupture ផ្ទុះបែកនឹងសរសៃនៃនៅពេលដែលវាហូរទៅខាងក្រៅសរសៃខាងក្រៅនៃប្រហោង lumen ហ្នឹងវាធ្វើឲ្យមានការបែកធំ massive ហើយមានការហូរឈាមហើយនឹងអាចធ្វើឲ្យមានការហូរឈាមខាងក្នុងហើយអាចធ្វើឲ្យមាន shock ភ្លាមចំពោះ macroscopy របស់គេធ្វើ macroscopy ជំងឺaortic dissection ហ្នឹងតាមរយៈធ្វើ macroscopy តាមរយៈមើលលើធាវា ធា is មើលលើការហូរឈាមហ្នឹង is usually visible in the intima of the aorta where the dissection start and end មានថាគេមើលដល់ចាប់កន្លែងមើលឃើញតាមរយៈ macroscopic ដោយធ្វើទៅលើintima នៃសរសៃ aorta ហ្នឹងពីកន្លែងដែលចាប់ផ្ដើមរហូតដល់កន្លែងដែលវាត្រូវបានបញ្ចប់ if the dissection rupture externally large quantity of blood clot will be found around the site of rupture មានថានៅពេលដែលវាមាន dissection rupture នៅខាងក្រៅបរិមាណធំនៃការធ្វើ blood clot ហ្នឹងគឺគេឃើញមាននៅកន្លែង rupture និងកន្លែងផ្ទុះហ្នឹងក៏មាន rupture ដោយសារមានការបំពុះដុំនៅកំណកឈាមចំពោះការធ្វើ histopathology វិញ
គេយក macroscopy ដោយធ្វើការកំណត់តម្លៃតាមរយៈការធ្វើការបញ្យលនៃការមើល microscopy ហ្នឹងតាមរយៈការធ្វើកន្លែងដែលកើតមាន dissection នឹងកើតឡើង However the presence of some substantial degenerative change in the aortic wall of patient age smaller than 60 years rise the possibility of an inherited aortopathy such as a malform គឺចង់និយាយថាទោះជាយ៉ាងណាក៏ដោយវត្តមាននៃការវិវត្តរបស់ជំងឺហ្នឹងវាមានការផ្លាស់ប្ដូរតាមរយៈអ្នកជំងឺដោយគេពិនិត្យទៅលើអាសរសៃអុកតិចឬអុកតាហ្នឹងនៅក្នុងបេះដូងរបស់យើងហ្នឹងគេត្រូវតែតាមដានមើលទៅលើអ្នកជំងឺដែលមានអាយុតូចជាងតិចជាង60ឆ្នាំ ព្រោះវាអាចមានលទ្ធភាពកើតមានដោយសារតែមានអ្នកខ្លះអាចពាក់ព័ន្ធនឹងដំណពូជឬក៏ជំងឺពាក់ព័ន្ធនឹងសរសៃអុកតាដំណពូជដូចជាមានសញ្ញា Marfan syndrome នឹងដែរចំពោះការរំពឹងទុកនៅ prognosis របស់អ្នកព្យាបាលឬគ្រូពេទ្យព្យាបាលគាត់បានរំពឹងទុកថាបើសិនជា unfit cause have a high mortality rate មានថា50% within the first week គាត់ចង់និយាយថាបើសិនជាមានករណីដែលមិនព្យាបាលបានត្រឹមត្រូវអត្រាមរណភាពគឺខ្ពស់មានថា50% វាអាចកើតមាននៅសប្តាហ៍ទី1 first week treated case have good initial survival but remain at risk of death from rupture of the dissection or development of a new dissection មានន័យថាបើសិនជាមានករណីដែលគាត់កើតមានអាចព្យាបាលបានល្អហើយគាត់តាមដានសញ្ញានៃការប្រព្រឹត្តទៅនៃជំងឺបានត្រឹមត្រូវកត្តាប្រឈមហ្នឹងក៏ត្រូវបានដោះស្រាយហើយការស្លាប់ក៏មិនមានកើតមានឡើងដែរពួកអីគាត់បានតាមដានការវិវត្តនៃ dissection និង rupture of dissection នឹងកើតឡើងឬក៏គាត់អាចមានការវិវត្តមើលទៅលើសរសៃឈាម aortic តាមរយៈការ rupture dissection នឹងថ្មីទៀត new dissection ហ្នឹងហើយថ្ងៃនេះសូមបញ្ចប់វីដេអូអំពីចម្ពោះរបស់យើងពាក់ព័ន្ធទៅនឹង aortic dissection នេះត្រឹមនេះហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ពាក់ព័ន្ធនឹង Vascular Pathology បន្តសូមអ្នកទាំងអស់គ្នាជួយ subscribe channel ម្នាក់មួយដើម្បីទទួលបាននៅមេរៀនរបស់យើងថ្មីទៀតពាក់ព័ន្ធនឹងជំងឺវិទ្យារបស់យើងអរគុណបាយបាយអ្នកទាំងអស់គ្នា